ออกนี่យើងមកជួបគ្នាសាជាថ្មីជាមួយនឹងវីដេអូថ្មីថ្ងៃនេះនាងខ្ញុំនឹងបង្ហាញជូនអ្នកទាំងអស់គ្នានៅមុខម្ហូបថ្មីដែលមានឈ្មោះថាឆាកាពីជាមួយនឹងសាច់ជ្រូក3ជាន់ចិញ្ច្រាំនេះប៉ុន្តែមុននឹងចូលទៅមើលវីដេអូសូមអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃអញ្ចឹងយើងទៅមើលគ្រឿងផ្សំនិងរបៀបធ្វើតែម្ដងតោះតពីអ្នកទាំងអស់គ្នាបានមើលពីរបៀបធ្វើរួចហើយឥឡូវនេះដល់វគ្គដែលយើងមកភ្លក្សរសជាតិវិញម្ដងណាចា៎នេះខ្ញុំនឹងធ្វើការញ៉ាំវាជាមួយនឹងពពាយគឺវាហឹរអត់ប្រៃណានិយាយរួមទៅឆ្ងាញ់ហ្មងលក់ម៉ាត់ទៅហើយមែនតើអ្នកទាំងអស់គ្នាបងវាគឺឆ្ងាញ់ហ្មងតែអ្នកទាំងអស់គ្នាពេលដែលយើងញ៉ាំដាក់ម្ទេសមកគ្រាប់ទៅបាច់យើងមកនិយាយរួមឆ្ងាញ់ហ្មងចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ធ្វើញ៉ាំអាចមើលតាមវីដេអូរបស់នាងខ្ញុំបានណាជាចុងក្រោយអរគុណដល់អ្នកទាំងអស់គ្នាដែលបានចូលមើលវីដេអូរបស់នាងខ្ញុំហើយបើសិនជាពេញចិត្តនឹងវីដេអូនេះកុំភ្លេចចុច Subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃអរគុណអ្នកទាំងអស់គ្នាបាយបាយជួបគ្នាវីដេអូក្រោយ